បាទយើងឈានចូលដល់គូមិត្តភាពអន្តរជាតិទី3របស់យើងនៅក្នុងសប្តាហ៍ទី4នៃកម្មវិធីអធិរាជគុណខ្មែរ ISI Palm ជាការប្រកួតរវាងកីឡាករពេញវ័យខួនឡាំងកូស៊ីនជាមួយនឹងនុករាជិបស៊ីតផអែតដោយបានជម្រាបជូនសម្រាប់ខួនឡាំងកូស៊ីនគឺជាកីឡាករវ័យក្មេងនៅមានបបិសោតក្រោមកីឡាករនុករាជិបទេបើយើងប្រៀបធៀបគ្នាទៅប៉ុន្តែខួនឡាំងកូស៊ីនដោយប្រិមិត្តបានទស្សនាតាមរយៈវីដេអូក្នុង VTR អញ្ចឹងគឺមានការតាំងចិត្តយ៉ាងមុតមមថាប៉ងយកឈ្នះការប្រកួតនៅថ្ងៃនេះបើទោះបីជាដឹងថានុករាជិបគេខ្លាំងគេជាកីឡាករបដាលជម្រើសជាតិថៃគេឈ្នះមេដាយមាសពិភពលោកដល់ទៅ5ដងហើយបានយកឈ្នះកីឡាករជើងខ្លាំងគីឡូស្រាលរបស់ខ្មែរយើងជាច្រើនដូចជាខំខ្លានាងដូចជាហឹមសេរីដូចជាសែនរ៉ាដេតកាលនៅវ័យក៏ចាញ់បន្ទុកកីឡាករនុករាជិបនឹងដែរតែថ្ងៃនេះខួនឡាំងកូស៊ីនឬក៏នៅប្រទេសថៃគេដាក់ឈ្មោះថាពេពេខួនឡាំងកូស៊ីនជាកូនសិស្សរបស់លោកគ្រូសានសៅយ៉ាន់ហើយលោកគ្រូសានសៅយ៉ាន់គាត់បានបញ្ជាក់ប្រាប់សារព័ត៌មានកីឡាដេលីនោះថាគឺមិនបញ្ហាទេគាត់ហ៊ានដាក់កីឡាកររបស់គាត់កូនសិស្សរបស់គាត់ឲ្យប្រកួតជាមួយនឹងនុករាជិបនេះមិនមែនគាត់មិនដឹងថានុករាជិបនឹងខ្លាំងកម្រិតណាទេប៉ុន្តែសម្រាប់គាត់គាត់មានទស្សនៈមួយថាវាយជាមួយអ្នកខ្លាំងបាទយើងចាញ់យើងអត់មានខាតបងអីទេបាទគ្រាន់តែជាងចាញ់អ្នកអនប៉ុន្តែបើសិនបើឈ្នះវិញគឺល្បីកាន់តែខ្លាំងភ្លាមភ្លាមបើតាមការស៊ើបប្រវត្តិអានេះទស្សនៈរបស់ខ្ញុំទេណាបងគូក្រហមបើគាត់គិតថានឹកគាត់ជីបខ្លាំងសម្រាប់ខ្ញុំគិតថាប្រហែលគ្នាហើយបើផ្លាត់កីឡាករកំពុងតែឡើងជើងប្រភេទដូចជាខុនឡាំងកូស៊ីននេះគាត់នឹងអាចផ្ដួលហើយប្រហែលបានទេកីឡាករទាំងពីររូបនេះមានមួយសេតដូចគ្នាមានន័យថាមានមួយកំ ple ផ្ដួលគូប្រកួតគ្រប់ស្នៀតគ្រប់ក្បាច់ដូចគ្នាបើផ្លាត់កន្លែងណាតែបន្តិចនឹងអាចគេហៅថាខាតចុងខាតដើមបើផ្លាត់ណាអញ្ចឹងយើងត្រូវការភាពច្បាស់លាស់មួយសម្រាប់កីឡាករទាំងពីររូបហើយជឿជាក់ថារឹកតែជក់ចិត្តចាំមើលប្រភេទកាឡូ54នេះល្អមើលចាក់ជាមិនខានបាទបាទលោកសញ្ញានិងទ្រុតសង្គជនជាទីគោរពនិងជាទីមត្រីបាទឃើញថាការប្រកួតគឺឈានចូលមកដល់គូទី3ហើយវិញកីឡាករខុនឡាំងកូស៊ីនមកពីសយ៉ាននេះគឺខាត់បន្ទាមជ័យបាទជាមួយនឹងកីឡាករនុកកាជីបបាទគឺនុកកាជីបនុកកាជីប3បាទពូលនុកយុទ្ធអធិរាជគុណខ្មែរអានុកកាជីបនេះបើបកប្រែជាខ្មែរមកគឺចាប់ពិចបាទចាប់ពិចពិចណាបាទជាប្រភេទបាក់សៃមួយប្រភេទចុះចុះបើភាសាអង់គ្លេសបាទសងលេបឺតបឺតពពេចពពេចពពូលបាទសូមជ័យមកលោកមហាមកបាទទស្សនាគូមិត្តភាពអន្តរជាតិទី3របស់យើងជាជំនួបរវាងខុនឡាំងកូស៊ីនជាមួយនឹងនុករាជិបស៊ីតផអែតអូហូយមួយជើងវាញ់វិញទៀតនុករាជិបទៅក្រោយបាទមានភាពប្រយ័ត្នចាយរៀងខ្លួនមានដឹងក្បាច់មិនឲ្យគេទេបាទគេហៅថាក្បាច់ឲ្យដែរលោកជីវ័នបាទជើងផាត់សក់អូហូយបាទក្បាច់នេះគឺថាទៀបតែលឺលើកដំបូងនេះបាទសាក់ច្រើននៅពីក្រោយខ្នងរបស់នុកកជីបក៏ប៉ុន្តែការប្រកួតជាការពិតគឺកីឡាករបង្គោលឃីវមានបបិសោតច្រើនជាងកីឡាករបង្គោលក្រហមគុណខ្មែររបស់យើងយ៉ាងណាក៏ដោយកីឡាគឺតែងតែមានចាញ់មានឈ្នះឬក៏ស្មើហើយសម្រាប់នុកកជីបក៏គេធ្លាប់ចាញ់បាទមុននឹងគេខ្លាំងមុននឹងគេអស់ចាររីពេលបច្ចុប្បន្នក៏ធ្លាប់ចាញ់16ដងដែរបាទក្នុងចំណោមការប្រកួតសរុប157ដងរបស់គេអ្នកមកជើងឆ្វេងពីខួនឡាំងកូស៊ីនបាទតាត់ជើងក្រោមលេងមកជើងពីនុករាជិបបាទញញឹមស្នាគមសម្ដាំមកជើងតាត់លើវិញម្ដងពីនុករាជិបខួនឡាំងកូស៊ីនចូលតិចតិចរៀបរាប់តាមចង្វាក់ភ្លេងពិនពៀតភ្លេងប្រពៃណីរបស់យើងអ្នកមកជើងពីខួនឡាំងកូស៊ីននុករាជិបមិនដាល់ប៉ះពេពេឬក៏ខួនឡាំងកូស៊ីនប៉ណ្ណាគេធ្លាប់ស្គាល់ឈ្មោះពេពេដែលថាតែពេពេធ្លាប់វាយនៅប្រទេសថៃដែរ
បាទនៅក្លឹបថៃជាមួយនឹងការតាត់មកជើងឆ្វេងបន្តែចូលឃុំរបស់កីឡាករនុកនជីបសងឆ្វេងវិញដូចគ្នាបាទមួយមួយតែធ្ងន់ហើយច្បាស់បញ្ឆោតបន្តិចនុកនជីបតម្លាក់ដៃចលោឆ្វេងចលោឆ្វេងដូចគ្នាត្រេរ៉មតាមចង្វាក់ភ្លេងបញ្ឆោតបន្តិចនុកនជីបតាត់ជើងក្រោមហ៊ុនឡង់កូស៊ីនតាត់ស្ដាំលោករាជីបចូលតិចតិចស្ទាបសុងនៅក្នុងទឹកមួយប៉ុន្តែទឹកមួយនេះក៏គិតបន្ទុដែរឆ្វេងម្ដាយលោករាជីបហ៊ុនឡង់កូស៊ីនរងជាប់តាត់ឆ្វេងមកជើងសងស្ដាំវិញថែមឆ្វេងថែមសងឲ្យលើម្ដាយពីវិញកីឡាករហ៊ុនឡង់កូស៊ីនប្រាក់ឆ្វេងហ៊ុនឡង់កូស៊ីនកៅឆ្វេងតាត់ស្ដាំលោករាជីបលោករាជីបបៃត្រង់ឆ្វេងម្ដាយចូលកញ្ចប់បាត់បាខ្លួនឡង់កូស៊ីនតាត់ឆ្វេងតាត់ស្ដាំសងវិញភ្លាមពីលោករាជីបកៅឆ្វេងតាត់ស្ដាំសងមកជើងដែរពីខ្លួនឡង់កូស៊ីនទឹកមួយសល់40នាទីប្លាយទៀតប្រាក់ឆ្វេងមកជើងខ្លួនឡង់កូស៊ីនប្រយ័ត្នប្រយាយរៀងខ្លួនសៀបសងគ្នាបញ្ឆោតឆ្វេងវាយស្ដាំតាត់ស្ដាំសងវិញដូចគ្នាបាទតាមការយល់ឃើញរបស់ខ្ញុំលោកមហាគិតថាប្រសិនបើកីឡាករបង្គោលប្រហមយើងនេះតាំងគុំឲ្យបានល្អបន្តិចហើយរហ័សបន្តិចទៀតអាចមានឱកាសហើយបាទប៉ុន្តែលោកជីវ័នកីឡាករទាំងពីរនេះគឺថាល្អដូចគ្នាគាត់ថាមួយរលកមុនមួយរលកថ្មីបាទរលកមុខរលកក្រោយរលកក្រោយច្រានរលកមុខពេលខ្លះទៅរលកមុខក៏ថយមកសកិនរលកក្រោយវិញគេថាបានបាទកិនចុះកិនឡើងអត់ដូចគ្នាណាបាទតាត់ឆ្វេងមកជើងដល់រាជិបថយបន្តិចក៏ផុតបាទទឹកទី1ទៅបានចប់ទឹកទី1បាទទស្សនាសកម្មភាពល្អល្អកាលពីទឹកទី1បន្តិចរវាងខួនឡង់កូស៊ីនមង្គលក្រហមនិងនុករាជិបមង្គលខៀវមានទៅមានមកដូចគ្នាតាត់ឆ្វេងហើយក៏តាត់ស្ដាំសងវិញខៅឆ្វេងថែមស្ដាំទៀតពីនុករាជិបមកកំផ្លែចលោឆ្វេងវាយស្ដាំសើឆ្វេងមួយដៃទៀតបាទសូមអរគុណដល់ផលិតផលសង្កសី ISI ផលផលិតផលតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្របអាលុយមីញ៉ូម 55% និងសង្កសី 45% មាន5ស្រទាប់ការពារនិងធានាបានចំនួន10ឆ្នាំ ISI ផលជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទយើងឃើញហើយរូបភាពយឺតមុននេះកាលពីទឹកទី1នោះបាទកីឡាករនុករាជីបក្បាច់ល្អណាស់បាទគេមានប្លង់បាទគេមានយុទ្ធសាស្ត្រនៅក្នុងការវាយមិនមែនចេះតែចាញ់អាវុធទៅទាំងគេហៅថាស្មានស្មានព្រៀលព្រៀលទេគឺថាមានក្បាច់ណែឆ្វេងស្ដាំពីនុករាជីបបន្ទាប់ពីខួនឡង់កូស៊ីនទាត់ម្ដងហើយម្ដងទៀតឆ្វេងម្ដងទៀតបាត់នុករាជីបស្ដាំសងវិញហែមស្ដាំមកជើងទៀតណែដូចរឿងធ្ងន់នុករាជីបថាអត់បានទេសងវិញខ្លះហើយចលោឆ្វេងយល់ឆ្វេងពីដៃតាត់ឆ្វេងពីខួនឡង់កូស៊ីនចលោឆ្វេងសើស្ដាំថែមស្ដាំម្ដងទៀតនុករាជីបអូយមួយដៃស្ដាំរបស់ខួនឡង់កូស៊ីនសងវិញបីដៃឆ្វេងរបស់នុករាជីបហែមស្ដាំទៀតស្ដាំរបស់ខួនឡង់កូស៊ីនពេញតាមម្ដងទៀតអីអើយកូស៊ីនអស់ចាមែនតែនមិនធម្មតាកីឡាករជំនឿជាតិថៃតែឈ្នះគុំប្រទេសឯមុខកម្ពុជាលើកនេះតបស្រលខ្លួនឡើងកូស៊ីនអូយបាទអស់ចាមែនតែនរំភើបរំភើបដែរបាទលោកសានកៅយ៉ាន់រួមជាមួយខ្លួនឡើងកូស៊ីនមិននឹកស្មានឡើយមិននឹកស្មានថាបានវាយឲ្យម្ចាស់មេដាយមានពិភពលោកត្រឡប់ទៅក្នុងទឹកទី2នៅក្នុងការវិលអធិរាជគុណថា ISI ផាមរបស់ពីរ៉ាន់ដូឆេទេអស្ចារ្យមែនទែនសូមសម្លេងខ្លាំងខ្លាំងមើលបាទបាទអស្ចារ្យខ្លាំងមែនទែនរូបភាពជាយឺតទឹកពីអមាញ់មិញឆ្វេងឆ្វេងមកដល់កាជីបសៅឆ្វេងគាត់ស្ដាំខ្លួនឡង់កូស៊ីនចាំបន្តិចហើយក៏កែងស្ដាំផ្ងាក់ថយក្រោយបន្តិចស្ទុះចូលហើយក៏ចាំបន្តិចចលោឆ្វេងស្ដាំម្ដាយចូលកញ្ចប់បាត់ហើយក៏ស្ទុះចូលទៀតចាប់បានយីយីយីហើយក៏ត្រៀមជង្គង់ឆ្វេងនេះអូយបាទកម្រៀតអមពេញផឹងបាទលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍និងផ្ដល់សំឡេងគាំទ្រឲ្យខ្លាំងដល់កីឡាករខ្លួនឡង់កូស៊ីនប
បាទលោកស្រីកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទក៏សូមអរគុណដល់ផលិតផលសង្កសី ISI ផាមផលិតផលតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្របដល់អលុយមីញ៉ូម 55% កន្លងខ្លួនឡើងកូស៊ី 45% ជានេះបាទគោកគោកភីសម្លងក្នុងទឹកទី2បាទខ្លួនឡើងកូស៊ីសូមជឿនទទួលប្រាក់រង្វាន់លើកទឹកចិត្ត100ដុល្លារពី ISIC បាទអបអសាទរម្ដងទៀតដល់កឡាកូខ្លួនឡើងកូស៊ីបាទលោកសេកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីពិតជាមោទនភាពណាស់សម្រាប់ការប្រកួតគូទី3ហើយខុនឡាំងកូស៊ីនក៏បានបំបែកអេតកតកម្មហើយធ្វើបានសម្រេចមែនប៉ុន្តែមុននឹងឈានចូលដល់គូទី4សូមពេលវេលាសម្រាប់បន្តិចសិនបាទ